បានគលេចមើខេត្តត្បូងឃ្មុំវិញលេខាធិការជាតិប្រជាភិវកម្មចុះសបផ្សាយសិភៅផែនការជាតិប្រជាភិវកម្មបញ្ជិបចំណេះដឹងជូនដល់មន្ត្រីរាជការអញ្ញាធោនិងសមាតិកជំនាញខេត្តត្បូងឃ្មុំព្រឹកថ្ងៃទី9ខែកុម្ភៈឆ្នាំ2022មិនសិលមិញនេះអាយ៉្តំឈួនច័ន្ទថនអនុប្រធានលេខាធិការ ជាតិប្រឆាំងភិវកម្មលកោចោបោនឹងអាយដំពីងណារិនអភិបាលរងខេត្តតំណាងអាយដំបណ្ឌិតជីមច័ន្ទសុភ័ណ្ឌអភិបាលនៃគណៈអបាលខេត្តតំបងឃុំបានអញ្ជើញជាអធិបតីភាពក្នុងអង្គសិក្ខាសាលាផ្សព្វផ្សាយអំពីសិភើផ្នែកការជាតិប្រឆាំង ពីរកកម្មស្ថនៅសាលប្រជុំកោសាលាខេត្តត្បូងឃ្មុំក្នុងនោះក៏មានការអញ្ជើញចូលរួមពីស umn ាក់អៃដ៉ាំប្រតិភូអមដំណើរប្រធានអនុប្រធានមន្ត្រីជំវិញខេត្តនាយកនាយករងទីຈັດការសាលាខេត្តអង្គភិបមានសមត្ថកិច្ចទាំង3ប្រភេទនិងអ្នកពែពន់មានប្រសាទ នេះឱកាសនោះអៃដាមឈួនចន្ទថនបានលើកឡើងថាសខាសាលាដែលរៀបចំឡើងនាថ្ងៃនេះដើម្បីផ្សព្វផ្សាយបញ្ជ្រាបការយល់ដឹងដល់មន្ត្រីជំនាញអាជ្ញាធរនិងសមត្ថកិច្ចជំនាញឲ្យកាន់តែច្បាស់នឹងស្ í ជ្រើលើពួកភៀវកកដែលប្រព្រឹត្តភៀវកម្មតាមគ្រប់រូបភាព ដើម្បីឲ្យកម្លាំងយើងកដាប់សភាពការសហការគ្នាគ្រប់ក្រងស្ថានការនឹងដោះស្រាយឲ្យបានតាន់ពេលវេលាអនុប្រធានលោកកោចੋបព៌បានបញ្ជាក់ឲ្យដឹងថាអង្គភាពវិកម្មកើតឡើងដោយបញ្ហាចំនួននយោបាយក្នុងនិងក្រៅប្រទេសជំនឿជាតិនិងសាសនាដែលដាក់ដែលដាក់ក្របបែក បំផ្ទុះក្នុងរថយន្តតូចរថយន្តដឹកទំនិញទูกនឹងយន្តហោះដោយមនុស្សផ្ទាល់និងដោយឧបករណ៍ទូបញ្ជាពីចម្ងាយការធ្វើឃាតដោយអតិខិតមនុស្សនិងការវាយប្រហារដោយមីស៊ីលក្រុមអាល់កៃដានិងក្រុមជាសមាជិកបានរៀបចំវឹកវើនឹងត្រូវបានគេចាត់ទុកថាជា ពីវិកម្មណាមួយដោយប្រទេសមួយចំនួននៅលើពិភពលោកក៏ដោយក្តីតែយើងបានត្រៀមខ្លួនទុកជាមុនក្នុងករណីណាមួយដែលអាចកើតឡើងក្នុងនោះក្រុមការដឹកនាំរបស់សម្តេចនាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានលោកកោជោប៉ផោក៏ដូចជាអៃដាមបណ្ឌិតហ៊ុនម៉ាណែតអនុប្រធានបានយកចិត្តទុកដាក់ ពក្នុងការងារគ្រប់គ្រងលើការផ្គត់ផ្គង់ធាបិកាសំប្រាក់និងបង្វឹកកងកម្លាំងពិសេសយ៉ាងស្ទតជំនាញដោយបានបញ្ជូនទៅវឹកវ ERN នៅឯបលទេសថែមទៀតផងដែរជាមួយគ្នានេះដែរអៃដាំពីងណារិតអភិបាលរងនៃខេត្តអបាលខេត្តតំបងឃុំបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅ ដល់លេខាធិការជាតិប្រឆាំងភិវកម្មដែលបានបញ្ជ្រាបចំណេះដឹងថ្មីបន្ថែមពាក់ព័ន្ធបញ្ហានេះក៏ដូចជាអំពាវនាវដល់ស ுகாதார ជាតិចូលរួមទាំងអស់គ្នាបន្តអនុវត្តវិធានការការពារ៣កុំ៣ការពារដើម្បីការពារខ្លួនពីជំងឺ Covid-19 ពិសេស Virus បំលែងថ្មី Omicron ដែលកំពុងឆ្លងរាល់ រៀលដាល់ជំវិញពិភពលោក ហាងហាងសុខលៀងយើងខ្ញុំមានតទៅកាត់កញ្ចក់ទ្វាបង្អួចដំឡើងតាមអគារគ្រប់ប្រភេទត뚜ធ្វើសម្យ៉ាបផ្ទះអំពីដែកដបោស័ង្កសីនិងធ្វើពិដានគ្រប់ប្រភេទដំណាក់តំណងអាស័យដ្ឋានផ្ទះលេខ278ភូមិក្រៅគោសង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌឫស្សីកែវសម្រាប់ព័ត៌មានបន្ទាន់ដំណាក់តំណងតាមរយៈទូរស័ព្ទលេខ015 619 236និង012 619 236